ប្រធានចលនាសង្គ្រោះជាតិលោកសំរងស៊ីប្រមានរបបលោកហ៊ុនសែនអំពីគ្រោះថ្នាក់នៃអំពើហិង្សានិងអស្ថិរភាពសង្គមប្រសិនបើនៅតែផាត់គណៈបកសង្គ្រោះជាតិចេញពីការប្រកួតនៅក្នុងការបោះឆ្នោតជាតិនាពេលខាងមុខនេះលោកសំរងស៊ីអះអាងថាដោយសារតែភាពកាន់តែធ្លាក់ចុះដុនដាបខ្លាំងនៃស្ថានភាពរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជានាពេលបច្ចុប្បន្នក្រោមការដឹកនាំរបស់របបលោកហ៊ុនសែនបែបនេះការផ្ទុះឡើងនៃការតវ៉ារបស់មហាជនអាចនឹងជៀសមិនផុតថ្លែងនៅក្នុងសន្និសីទសារព័ត៌មាននៅឯក្លឹបអ្នកកាសែតបរទេសនៅឯទីក្រុងតូក្យូប្រទេសជប៉ុននៅថ្ងៃទី13ខែមេសានេះលោកសំរងស៊ីបញ្ជាក់ថាលោកតែងតែអំពាវនាវសូមឲ្យអ្នកគាំទ្រគណៈបកប្រឆាំងរក្សាការអត់ធ្មត់និងតស៊ូដោយអហិង្សារងចាំបង្ហាញឆន្ទៈប្រិទ្ធប្រកបតាមរយៈសញ្ញាឆ្នោតនៅក្នុងការបោះឆ្នោតជាតិមួយដែលសេរីត្រឹមត្រូវនិងយុត្តិធម៌ដោយមានការចូលរួមពីបកប្រឆាំងក៏ប៉ុន្តែលោកមិនសង្ឃឹមថាលោកនឹងអាចហាមឃាត់ប្រជាពលរដ្ឋមិនឲ្យក្រោកតវ៉ាបាននោះទេប្រសិនបើលោកហ៊ុនសែននៅតែបណ្តែតបណ្តោយឲ្យស្ថានភាពអាក្រក់បែបនេះនៅតែកើតមានហើយមានអ្នករៀបចំការបោះឆ្នោតដោយគ្មានគណៈបក្សសង្គ្រោះជាតិចូលរួមនោះ And if Hunsan does not allow the opposition to take place, how can I convince my people to be patient, to refrain from violence, to wait? ប្រសិនបើលោកហ៊ុនសែនមិនអនុញ្ញាតឲ្យគណៈបក្សប្រឆាំងចូលរួមប្រគួតក្នុងការបោះឆ្នោតជាតិខាងមុខនេះទេតើឲ្យខ្ញុំធ្វើយ៉ាងម៉េចទើបអាចបញ្ចុះបញ្ចូលពលរដ្ឋរបស់ខ្ញុំឲ្យពួកគាត់នៅបន្តការអត់ធ្មត់ឲ្យពួកគាត់នៅបន្តទ្រាំមិនប្រើអំពើហិង្សាតទៅទៀតបាននោះតើឲ្យពួកយើងរងចាំអ្វីទៀតរងចាំដល់ណាទៀតយើងបានបន្តរងចាំរាល់អាណត្តិយើងកើនសម្លេងគាំទ្រជានិច្ចឥឡូវយើងកាន់តែខិតជិតទៅរកការបោះឆ្នោតដើម្បីគ្រប់គ្រងប្រទេសទៅហើយស្រាប់តែលោកហ៊ុនសែនប្រាប់ថានឹងគ្មានបកប្រឆាំងចូលរួមការបោះឆ្នោតទៀតទេដូច្នេះយើងមិនអាចស្មានទុកបានទេថានឹងមានរឿងអ្វីកើតឡើងនោះវាអាចផ្ទុះទៅជាអំពើហិង្សាបាទលោកសំរងស៊ីលើកឡើងបន្ថែមថាសុខសន្តិភាពនិងស្ថិរភាពសង្គមអាចកើតមានទៅបានគឺទាល់តែមានប្រជាធិបតេយ្យពិតប្រាកដតាមរយៈការបោះឆ្នោតមួយស្របតាមឆន្ទៈពិតប្រាកដរបស់ប្រជាពលរដ្ឋម្ចាស់ឆ្នោតដំណើរទស្សនកិច្ចទៅប្រទេសជប៉ុនលើកនេះរបស់លោកសំរងស៊ីសំទោសរួមនឹងតំណាងរាជគណៈបកសង្គ្រោះជាតិ3រូបផ្សេងទៀតបានជួបសន្ទនាគ្នាជាមួយនឹងសមាជិកសភានិងប្រតិភិជប៉ុនទាំងពីខាងគណៈបកកាន់អំណាចនិងគណៈបកប្រឆាំងដើម្បីសុំអំពាវនាវឲ្យជួយអន្តរាគមន៍រកដំណោះស្រាយវិបត្តិនយោបាយខ្មែរបើទោះបីជាលោកនាយរដ្ឋមន្ត្រីហ៊ុនសែននិងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនៅកម្ពុជាហៅកាត់ថាកោជបបានអះអាងថាដំណើរការបោះឆ្នោតជាតិនាខែកក្កដាខាងមុខនេះនឹងប្រព្រឹត្តទៅដោយការគ្រោងទុកទោះគ្មានគណៈបកប្រឆាំងចូលរួមយ៉ាងណាក្តីលោកសំរងស៊ីនិងអំពាវនាវឲ្យពលរដ្ឋធ្វើពហិការគំនាំគ្នាទៅបោះឆ្នោតលោកថែមទាំងប្រមានថាការបោះឆ្នោតដែលគ្មានគណៈបកសង្គ្រោះជាតិនិងគ្មានទេប្រជាធិបតេយ្យលោកបន្តថាបើមានការអំពាវនាវឲ្យប្រជាពលរដ្ឋធ្វើពហិការនោះចំនួនអ្នកចូលរួមបោះឆ្នោតនឹងថយចុះជាគំហុកដែលរឹតតែធ្វើឲ្យរដ្ឋាភិបាលក្រោយការបោះឆ្នោតគ្មានភាពស្របច្បាប់ទោះជាយ៉ាងនេះក្តីលោកសំរងស៊ីនៅតែសង្ឃឹមថាប្រទេសជប៉ុននឹងអាចជួយរកដំណោះស្រាយដើម្បីបញ្ចប់វិបត្តិនយោបាយនៅកម្ពុជានេះបាន